ក៏បានមកដេកនៅបន្ទប់គ្រូបន្ទប់នៅសាលាហើយក៏មានសិស្សសាលាបានចូលបន្ទប់ទឹករាប់ម៉ោងខ្ញុំក៏ឆ្ងល់ខ្ញុំក៏បានចោះទៅមើលស្រាប់តែមានមិត្តរួមថ្នាក់ខ្ញុំហ្នឹងបានចាប់ជើងខ្ញុំយ៉ាងលឿនហើយធ្វើដៃក៏មកមាត់ខ្ញុំពិតជាមានការឆ្ងល់ខ្លាំងជាមែនហើយពេលហ្នឹងខ្ញុំក៏បានឡើងទៅលើគ្រែវិញបានសង្ងំគេហើយគេបានផ្ញើសារមកថាកុំឲ្យក្រោកពីគេព្រោះម្នាក់ទៀតមិនមែនជាមនុស្សទេហើយខ្ញុំក៏កលៀកភ្នែកទៅក៏ឃើញពូម៉ាក់ខ្ញុំកំពុងតែស្រឡឹងមកខ្ញុំហើយពេលហ្នឹងខ្ញុំមានការឆ្ងល់ក្នុងចិត្តមែនទែនហើយសាលាធំក៏បានវ៉ាកងពេលហ្នឹងមកមិត្តរួមថ្នាក់របស់ខ្ញុំឈ្មោះពិសិដ្ឋហ្នឹងមានអាការៈចម្លែកជាខ្លាំងហើយតែងតែឈរមុខបន្ទប់រហូតហើយពេលហ្នឹងគាត់តែងតែចូលបន្ទប់ទឹកនៅម៉ោង3ម៉ោង4រហូតហើយគាត់ដើរកាយវិការគាត់គឺមិនដើរប្រហែលទេហើយខ្ញុំកំពុងតែដេកក៏គាត់ឮសំឡេងគាត់មកខាងម្ដងទៀតខ្ញុំពិតជាមូម៉ៅមែនតើហើយពេលហ្នឹងខ្ញុំក៏ខឹងតែថាពីរដងពីរយប់ហើយក៏ចំសួរតែផ្ទាល់ថាមិនមានរឿងអ្វីមែនតែពេលខ្ញុំសួរគាត់តែងតែឆ្លើយថាគ្នាមិនដឹងទេអើយគ្នាតែងតែប្រមើលចោះមិនចឹងឯងគ្នាមិនដឹងថាគ្នាកើតអ្វីទេនៅម៉ោង3ម៉ោង4គាត់និយាយគាត់តែងតែធ្វើសកម្មភាពចម្លែកមកលើខ្ញុំហើយគាត់និយាយទៅគឺគាត់ពិបាកនិយាយក្នុងរឿងដែលត្រង់ប្រាប់ខ្ញុំពូម៉ាក់ខ្ញុំមានការសង្ស័យជាខ្លាំងហើយក៏មានការថាបារម្ភពីគាត់ដែរតែមិនដឹងថាយ៉ាងម៉េចគាត់បានសង្ងំដេកទៀតនេះយប់ទី3ក៏បានលើគាត់រំខានម្ដងទៀតពេលហ្នឹងថាអស់ទ្រាំហើយក៏ចាប់ផ្ដើមដាក់ការសង្ស័យទៅលើពូម៉ាក់ម្នាក់ហ្នឹងខ្ញុំក៏ខ្ជិលឆ្ងល់ចឹងក៏បានថាគិតថាវាទៅចោះក៏បានដើរទៅមើលហើយក៏បានថាដើរទៅរៀងផិតដែរព្រោះយើងដេកពីយប់ហើយមានអារម្មណ៍ថាវាជប់រឿងតែក៏បានពិសីហ្នឹងក៏បានថាឃើញខ្ញុំចោះហើយក៏បានថាមានអារម្មណ៍ល្អក៏ដេញខ្ញុំឡើងទៅលើវិញព្រោះអត់សុវត្ថិភាពទេហើយខ្ញុំហ្នឹងក៏ថាមិនចង់ពិសីក៏បានឆ្លើយតបថាឯងមិនចង់ដឹងទេព្រោះពិសិដ្ឋពុកម៉ាក់យើងម្នាក់ទៀតហ្នឹងមិនមែនជាមនុស្សទេហើយពេលហ្នឹងខ្ញុំក៏បានថាមកអីទេគ្នាឡើងទៅដេកវិញហើយពេលហ្នឹងក៏ខ្ញុំបានបើកទូរស័ព្ទពេលហ្នឹងខ្ញុំក៏មានអារម្មណ៍ថាអត់ល្អមែនតើហើយពេលហ្នឹងខ្ញុំក៏ឃើញសារពូម៉ាក់របស់ខ្ញុំមិញហ្នឹងពេលអាក្រហមហ្នឹងបានឆាតមកប្រាប់ថាពិសិដ្ឋមិនមែនជាមនុស្សទេកុំចោះមកអីឯងដេកនៅហ្នឹងទៅហើយខ្ញុំក៏មានការឆ្ងល់ហើយក៏មានការថារឿងស្លក់ចិត្តដែរថាថាមិនតាមពីសាលាមកកមកយើងដេកនៅនេះមកឬមានរឿងអីកើតឡើងក្នុងចិត្តពិសិដ្ឋគឺអញ្ចឹងសុចិតាគឺអញ្ចឹងមែនតែអត់ហ៊ាននិយាយទេសុចិត្តខ្ចប់ទុកក្នុងចិត្តហើយក៏បើកសារមើលម្ដងទៀតហើយពេលហ្នឹងអាដូក៏បានឆាប់ដាក់ខ្ញុំម្ដងទៀតថាកុំឲ្យបញ្ចេញសម្លេងដាច់ខាតព្រោះឯងត្រូវតែបិទមកហើយគឺសង្ងំគេងទៅគឺសុវត្ថិភាពជាងណាមួយពូម៉ាក់ខ្ញុំក៏បារម្ភដែរចឹងក៏ខ្ញុំស្រែកចិត្តឆាតទៅសួរអាសិតហើយពេលណាខ្ញុំក៏ឆាតសួរវាថាមិនហើយអាសិតហើយនៅក្នុងបន្ទប់ទឹកហ្នឹងហើយនៅរាប់ម៉ោងឬម៉ោង3ម៉ោង4ហើយ3ថ្ងៃជាប់នេះហើយតែឯងកើតអ្វីឯងប្រាប់គ្នាបានគ្នាចំពោះម៉ែអញ្ចឹងណាពេលហ្នឹងសលេងទូរស័ព្ទរបស់ពិសិដ្ឋហ្នឹងក៏លើក្នុងបន្ទប់ពិសិដ្ឋហើយពិតជាឆ្ងល់មែនតើថាចុំពិសិដ្ឋទៅបន្ទប់ទឹកធ្វើអីនៅយូរហើយអត់យកទូរស័ព្ទទៅទៀតក្នុងចិត្តខ្ញុំពិតជាថាមែនពិសិដ្ឋនេះពូម៉ាក់របស់ខ្ញុំពូម៉ាក់ខ្ញុំដែលម្នាក់ឈ្មោះពិសីហ្នឹងអាក្រហមហ្នឹងក៏បានប្រាប់ថាឯងបិទឆាតឲ្យដេកទៅកុំឯងស្ដាប់អញខ្លះមើលអញឲ្យឯងមិនអញ្ចឹងហើយខ្ញុំក៏បានស្ដាប់តាមវាខ្ញុំក៏បានដេកសង្ងំដេកតែក៏រឿងភ័យដែរក្នុងចិត្តខ្ញុំពិតជាឆ្ងល់វាខ្លាំងថាហេតុអ្វីពូម៉ាក់ខ្ញុំវាទៅជានឹងរឿងក៏វាទៅនេះហើយពេលណាពិសិដ្ឋក៏លេចមកនៅក្នុងបន្ទប់ខ្ញុំភ្លាមហើយពេលហ្នឹងខ្ញុំពិតជាភ័យមែនទែនហើយពេលហ្នឹងខ្ញុំក៏នឹកឃើញពីស្ដីពូម៉ាក់ខ្ញុំអាស័យក៏វានិយាយថាពិសិដ្ឋមិនមែនជាមនុស្សទេពេលហ្នឹងខ្ញុំក៏ហ៊ាននិយាយជាមួយអាសិដ្ឋដែរព្រោះពេលហ្នឹងខ្ញុំពិតជាក្នុងចិត្តពិតជាសង្ស័យហើយក៏ខ្លាចដែរពេលហ្នឹងអាសិដ្ឋក៏វាបានស្លក់មកខ្ញុំវាក៏បានថាហើយស្មានអត់តដេកទេហើយនៅតែអីទៀតហើយពេលហ្នឹងខ្ញុំមានសង្កេតមើលមុខតែពេលហ្នឹងគឺអត់ដកមុខវាចេញទេពេលហ្នឹងវាចេញក៏ខ្ញុំបានដេកព្រោះខ្ញុំរឿងធូរចិត្តតិចតែខ្ញុំដេកទាំងភ័យហើយពេលហ្នឹងក៏មានអារម្មណ៍ថាអត់ល្អភ្លាមព្រោះវាចេញចូលដូចតាសមោអីវ័យម្យ៉ាងចឹងដែរចេញចូលគ្មានត្រូវការសោតត្រូវការអីទេគឺភ្លាមរត់ហើយវាក៏បានធ្វើមុខញ៉ាំដាក់ខ្ញុំមុនខ្ញុំដេកខ្ញុំពិតជាភ័យមែនទែនហើយក្នុងចិត្តខ្ញុំមកពេលហ្នឹងក៏សង្ស័យខ្លាំងសង្ស័យដល់ថាអត់កើតទេយើងនៅសាលាហ្នឹងយើងនៅយូរហើយខ្ញុំក៏គ្រប់ហួយលេងកាត់លេងអីព្រឹកឡើងសាលាខ្ញុំក៏បើកបេសកការពេលហ្នឹងពូម៉ាក់ខ្ញុំវាក៏បានផ្ញើសារមកថាពេលហ្នឹងវាផ្ញើសារមកខ្ញុំក៏បានលើកសារវាហើយក៏ឃើញវាសរសេរថាស៊ីតាឯងបាច់ធ្វើលឺអីទេហើយធ្វើធម្មតាទៅយើងធ្វើធម្មតាដូចរឿងយប់មិញទៅកុំដឹងកុំលឺហើយពេលហ្នឹងខ្ញុំក៏បានថាមិនអីទេហើយក៏បានទៅស្ត្រីមជុំគ្នាធម្មតា
ពេលហ្នឹងខ្ញុំបដិស្ញាខ្ញុំក៏បានទៅសួរថាអាសិតថាឯងកើតអីគេរយប់ហ្នឹងឯងកើតអីគេអញដេក3ថ្ងៃនេះហើយតាមពីសម្រាប់បិទសាលាការមកអញមានអារម្មណ៍ថាឯងចាប់ផ្ដើមផ្លាយហើយក៏ចាប់ផ្ដើមចូលបន្ទប់ទឹកម៉ោង3ម៉ោង4ហើយពួកឯងឆ្ងល់តែពេលចូលបន្ទប់ទឹកមិនអត់ត្រូវការទូរស័ព្ទអញគិតថាឯងសាហាវហើយគិតយូរទៅឯងមិនមែនអញ្ចឹងទេឯងដូចជាមិនចង់និយាយទេពុកម៉ាក់តែអញគិតក្នុងចិត្តអញអញ្ចឹងបើឯងនេះមកហើយមិនប្រាប់អញមកមានរឿងអីប្រាប់មកអញអត់អីទេហើយពេលហ្នឹងក៏ហើយពេលណាខ្ញុំក៏ស្រេចចិត្តសុំគ្រូយល់ថាគ្រូឲ្យខ្ញុំនៅលេងកើតហើយបើយប់នេះខ្ញុំមានបានដេកបានពួនទេហើយពេលហ្នឹងគ្រូយល់ថាកើតអីខ្ញុំក៏ថាអត់កើតអីទេខ្ញុំចង់ទៅផ្ទះពេលហ្នឹងខ្ញុំក៏បានផ្ញើសារចូលក្រុមដែលមានសមាជិក4នាក់ពុកម៉ាក់ខ្ញុំថាសួស្តីមកទាំងអស់គ្នាអញទៅផ្ទះហើយវើយអញនៅដេកឲ្យបានពួនទេហើយខ្ញុំក៏បានទៅគេងនៅផ្ទះសំណាក់ខ្ញុំពេលហ្នឹងពិតជាមានអារម្មណ៍កក់ក្ដៅក្នុងចិត្តមែនតើក៏សប្បាយចិត្តហើយក៏ខ្ញុំបានបារម្ភពីពុកម៉ាក់ខ្ញុំ2នាក់ទៀតដែរខ្ញុំខ្លាចថាសិតកើតលើអ្វីទៅពួកវាហើយពេលហ្នឹងខ្ញុំក៏បានគេងលក់ស្រួលពេលហ្នឹងដល់គេងរហូតដល់ព្រឹកពេលហ្នឹងខ្ញុំក៏បានគេងសាលាមួយថ្ងៃខ្ញុំគេងលក់ស្រួលមែនតើហើយពេលហ្នឹងក៏ពូម៉ាក់ខ្ញុំបានទេមកពេលហ្នឹងទូរស័ព្ទខ្ញុំក៏លើស្រឡាញ់រោពេលហ្នឹងខ្ញុំក៏បានងើបបើកភ្នែកពេលហ្នឹងខ្ញុំពិតឆ្ងល់មែនតើណាគេទេមកខ្ញុំក៏បានលើកទូរស័ព្ទហើយពូម៉ាក់ខ្ញុំអាសិនហ្នឹងក៏ពិសេសក៏វាបានប្រាប់ថាអាឡែហ្នឹងគឺវាអត់នៅទេហើយមើលបាត់ពីមួយថ្ងៃហើយអានោះក៏មានការភ័យជាខ្លាំងថាឆ្ងល់ចុយអញដេកមកដេកនេះហើយតើមានតែគេបាត់ខ្លួនបន្ទាប់ពីអញពេលឆ្ងល់មែនតើហើយក៏និយាយថាឥឡូវឯងនៅណាអញចង់ទៅមើលឯងហើយពេលហ្នឹងខ្ញុំពិតជាមានភ័យខ្លាំងហើយនោះក៏បានទូរស័ព្ទទៅអាសិតក៏បានវាទេប្រាប់ថាឥឡូវហើយពិតជាចេះដឹងរឿងអញច្រើនណាស់ហើយឥឡូវនៅទីណាអញចង់ទៅរកហើយណាហើយពេលហ្នឹងខ្ញុំពិតជាបែកញើសខ្លាំងមែនតើពេលហ្នឹងខ្ញុំពិតជាភ័យខ្លាំងហើយក៏បានរកជំនួយពេលហ្នឹងក៏បានថាក្នុងចិត្តខ្ញុំចាចោះបើអាសិតវាចង់មកធ្វើអីលើខ្ញុំទៅតើមានអីកើតឡើងលើខ្ញុំហើយមិនវាដឹងទីតាំងរបស់ខ្ញុំហើយពេលហ្នឹងខ្ញុំក៏ឆ្ងល់មែនតើថាពូម៉ាក់ខ្ញុំនឹងវាបាត់តាណាហើយពេលណាខ្ញុំបែកញើសហូរដូចទឹកពេលហ្នឹងក៏ថាតែស្រេចចិត្តពឹងមនុស្សម្នាក់តែទុកចិត្តហើយពេលណាខ្ញុំក៏បានថាមានត្រូវតទៅមុខទៀតទេព្រោះអាស្និតវាអត់ទុកចិត្តទេគួរអត់ទុកចិត្តទេយើងត្រូវរកផ្លូវនេះបានហើយអ្នកនរគ្នាទូចាំរួមទស្សនាភាគ2អ្នកនរគ្នាព្រោះភាគ2វាល្អមើលខ្លាំងណាស់ទៀត